ឈ្មោះជាអ្នកកាន់ពុទ្ធសាសនាហើយបានជាវសុភៅតម្កល់ទុកក្នុងសាសនាអាត្មាចង់សំដែងអំពីសាសនានឹងតិចព្រោះញោមខ្លះគាត់អត់យល់ពាក្យសាសនាតើសាលមិញមានគេសួរថាតើសាសនាមានន័យថ្មីតើបើយើងនិយាយទៅចំពោះតែពាក្យសាសនាមួយម៉ាត់នេះវាមានច្រើនយ៉ាងតើមានច្រើនវាមានសាសនាពុទ្ធសាសនាផងវាមានគ្រិស្តសាសនាផងអ៊ីស្លាមសាសនាផងហ្នឹងមកយើងនិយាយតែពាក្យថាសាសនាមួយម៉ាត់មានសាសនាច្រើនណាស់បើមានរហូតដល់ព្រះសាសនាទៀតបើហើយស្ពាតសាសនានេះសាសនាទាំងអស់ហ្នឹងមានពុទ្ធសាសនាព្រហ្មញ្ញសាសនាគ្រិស្តសាសនាអ៊ីស្លាមសាសនាហ្នឹងអាត្មាអត់សំដែងទេគឺសំដែងតែព្រះពុទ្ធសាសនាទេព្រោះញាតិញោមពុទ្ធបរិស័ទអ្នកស្ដាប់ធម៌នេះគឺជាអ្នកកាន់នៅព្រះពុទ្ធសាសនាហើយអាត្មាក៏ជាអ្នកកាន់នៅព្រះពុទ្ធសាសនាដែរតើចឹងអាត្មាសំដែងអំពីព្រះពុទ្ធសាសនាពាក្យតសាសនាមួយម៉ាត់មានន័យតែជាពាក្យព្រានប្រដៅរបស់ប្រាជ្ញាចំពោះតសាសនាមួយម៉ាត់ហ្នឹងគឺមានន័យថាជាពាក្យព្រានប្រដៅតើហើយពាក្យព្រានប្រដៅនេះសាសនានេះគឺក៏ដូចនឹងព្រហ្មញ្ញសាសនាក៏ដូចនឹងគ្រិស្តសាសនាអ៊ីស្លាមសាសនាបើយើងដាក់ថាពុទ្ធសាសនាជាពាក្យព្រានប្រដៅរបស់អ្នកប្រាជ្ញឬរបស់អ្នកត្រាស់ដឹងឬរបស់អ្នកឬក៏របស់ព្រះសម្មាសម្ពុទ្ធតើតែបើថាព្រហ្មញ្ញសាសនាគឺជាពាក្យព្រានប្រដៅរបស់ព្រហ្មរបស់ព្រាហ្មណ៍គ្រឹះសាសនាជាពាក្យព្រានប្រដៅរបស់ខាងគ្រឹះបើអ៊ីស្លាមសាសនាជាពាក្យព្រានប្រដៅរបស់អ៊ីស្លាមមិនទេដល់យើងដាក់ពុទ្ធសាសនាជាពាក្យព្រានប្រដៅរបស់ពុទ្ធហើយពាក្យព្រានប្រដៅនេះរបស់មិនថាសាសនាពុទ្ធសាសនាអ៊ីស្លាមសាសនាគ្រឹះទេសត្វទេទូមានអ្នកជឿទូមានចំពោះបរិស័ទរបស់គេនឹងឲ្យប្រព្រឹត្តល្អទាំងអស់តែគ្រាន់តែការព្រៀនប្រដៅនោះខុសខុសគ្នាមិនយ៉ាងណាយកតើចំណែកពាក្យព្រៀនប្រដៅរបស់ព្រះពុទ្ធសាសនានេះមានច្រើនយកតើមានច្រើនមានច្រើនយ៉ាងណាក៏ដោយបើសង្ខេបឲ្យវានៅខ្លីបើសង្ខេបឲ្យនៅខ្លីនោះមាន3តែឧបិស្សាច្រើនមានល្អទៅដល់84000ពធម្មខណ្ឌនោះនៅក្នុង3 10 110ភាគហ្នឹងសិតតែជាពាក្យព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធដែរតែបើយើងសង្ខេបឲ្យនៅខ្លីមកមាន3មិនដឹងហើយញ៉ាំតើមាន3ឥឡូវអាត្មាសំដែងថយក្រោយបន្តិចព្រះពុទ្ធសាសនាជាពាក្យព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធគឺប្រងឲ្យអ្នកជឿនៅក្នុងសាសនារបស់ព្រះអង្គនឹងឲ្យជឿទៅលើហេតុទៅលើផលតើជឿទៅលើហេតុទៅលើផលគឺឲ្យអាងឲ្យប្រកាន់ថាហេតុល្អ
นึ่งอ้อยพอละพอให้แต่กรอบหนึ่งอ้อยพอละกรอบเอาไว้ตั้งหลายถึงปวงลูกน้องโลกนี้สัตว์สังประกอบแต่ได้ให้หนึ่งพอลเหมือนยังไงเนี่ยเนี่ยได้ประปรอคือบานล้อเนี่ยได้ประปรอกรอบคือบานบานอะกรอบเนี่ยนาทเวไอเนี่ยนั่งคือเต้าตัวนุ่งเนี่ยนาเนี่ยลูกเพลิงเนี่ยนุ่งคือត្រូវតែរលាកអ្នកណាហូបអ្នកនោះគឺចែកបងលោកព្រានប្រដៅតបរិស័ទឲ្យជឿទៅលើកម្មផលដោយនៅក្នុងគាថាដែលព្រះសម្មាសម្ពុទ្ធលោកសំដែងពោះព្រះអសជាតិថេថាយេធម្មាហេតុបភវាតេសង្ឃេតំតថាកតោតេសញ្ចៈយោនិរោធោចៈអេវំវាទីមហាសមណោព្រះតថាគតទ្រង់ត្រាស់សម្ដែងនូវធម៌ទាំងឡាយដែលជាធម៌មានហេតុជាដែនកើតមុនគេតើកណាមានហេតុហើយបានផលមានទ្រង់សម្ដែងនូវសេចក្តីរំលត់នឹងអបាយនៃសេចក្តីរលត់ទៅធូរទាំងឡាយនោះព្រះមហាសមណៈទ្រង់មានប្រកដីពលយ៉ាងណឹងតើពុទ្ធសាសនាប្រដៅឲ្យមនុស្សឲ្យពុទ្ធបរិស័ទជឿទៅលើកម្មជឿទៅលើផលជឿទៅលើផលរបស់កម្មគឺហៅថាកម្មល្អនឹងឲ្យផលល្អកម្មអាក្រក់នឹងឲ្យផលអាក្រក់ហើយសេចក្តីល្អអាក្រក់សុខទុក្ខចម្រើនវិនាសជាដើមហ្នឹងគឺអាស្រ័យលើអំពើរបស់យើងម្នាក់ម្នាក់អ្នកបានធ្វើតើមិនចេះហើយខ្ញុំតើអត់មានអ្វីជួយឲ្យគន្លងផុតចាកកម្មនិងផលនៃកម្មទេបើគ្មានពីណាកិច្ចផតឯកម្មសៈកោមហិអាត្មាអញមានកម្មជារបស់ខ្លួនកម្មតាយាតូមានកម្មជាទ្រពជាមរតកកម្មយោនេះមានកម្មជាកំណត់កម្មប៉ុនធូមានកម្មជាផៅពងជាសាច់សាលហិតកម្មបដិសារណោមានកម្មជាទីពឹងអាស្រ័យលើយ៉ាងកម្មង្ករេសាមិកលយានង្វាបាបកង្វាអាត្មាអញនឹងធ្វើនៅអំពើឯណាទោះជាអំពើល្អក្តីទោះជាអំពើអាក្រក់ក្តីតាសតាយតោនោះព្រះវិសាមិនឹងឯងគឺនឹងបានជាអ្នកទទួលយកផលកម្មនោះវិញជាជាមិនខានមិនចឹងហ្នឹងគឺព្រះសម្មាសម្ពុទ្ធបានព្រានប្រដៅចំពោះបរិស័ទរបស់លោកហើយពាក្យព្រានប្រដៅនេះតងសង្ខេបខ្លីមាន3គឺមានសពតាបាសអកលណងទី2កុសលៈសោប្រសម្បទានិងសច្ចតបរិយោតេបណងស្លាប់បានទេខ្ញុំតើហើយចាំផងយត្តិសុយត្តិសុអាយយកាន់សាសនាអីអូខ្ញុំកាន់សាសនាប្រពុតហើយកាន់យូរនៅតាំងពីក្នុងពោះម៉ែហើយចូលប្រពុតសាសនានឹងព្រៀនប្រដៅអីខ្លះចំពោះអ្នកកាន់សាសនាប្រពុតនឹងឲ្យមានប្រមាណទៅយត្តកេសួរអត់ដឹងបើគេសួរអញ្ចឹងឆ្លើយផ្លែនោះពុទ្ធសាសនាព្រានប្រដៅពុទ្ធបរិស័ទនឹងមាន3ទី1អីគេញ៉ោទី1គឺសពបាបាសាករណាកិរិយាមិនធ្វើអំពើបាបមិនធ្វើនៅអំពើអំពើអាក្រក់មិនចឹងហ៎តើមិនធ្វើអំពើបាបទាំងឡាយនឹងពួងឲ្យវាចាក់ទុច្ចរិតប្រព្រឹត្តអាក្រក់ដោយកាយដោយវាចាដោយចិត្ត
นั่งตีมวยนั่นแหละมันอ้อยปดบริษัทผู้ประกอบตะดอยกายตะดอยนิจานั่งตะดอยจัดให้อำเภอบานนู่บานดอลอากุศลโทหรือว่าอากุศลกรรมบับตับอากุศลมูลใบเมียนได้ใช่ไหมก็อากุศลกรรมบับตับกายกรรมใบใจกรรมบุญนั่งมโนกรรมใบให้อากุศลมูลใบว่าสารเปอบาบะมีโลภะโทสะโมหะอากุศลจิตปีดับปีอากุศลจิตสักดับบุญนั่งอายชั่วท่าถ้าบาปให้อันเตอร์บาปแต่งอนที่ให้ได้เปรียสมาสัมปุตโลกมันเอาอีทเวมันจะให้ยอมเออมันเอาอีทเวเต้ไอตีปีกุศลโสปะสามปะเตี้ยคือพระอ้างอ้อยประพฤตในอันเปื้อเจียบันเจียกุศลបើពើជាបនជាកុសលញោយញាំងកុសលធម៌ឲ្យដល់ព្រមបើឲ្យដល់ព្រមនឹងហើយមួយទៀតសច្ចតៈបរិយោទកណាំងគឺឲ្យជំរះចិត្តរបស់ខ្លួននឹងឲ្យស្អាតផូរផង់បើជំរះចិត្តឲ្យស្អាតឲ្យស្អាតផូរផង់បើមានលះបងនៅគ្រឿងសៅមងចិត្តមានលោភៈទោសៈនឹងមោហៈជាដើមហ្នឹងហើយទាំង3ប្រការនេះហើយគឺជាពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធតើទៅពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធគឺដើម្បីឲ្យពុទ្ធបរិស័ទយើងនឹងរស់នៅបានដោយស្ងប់ដើម្បីឲ្យបានទៅកើតឋានសួគ៌ទេវលោកនេះសំខាន់គឺចំពោះក្នុងកិច្ចការជាកុសលញោមតើកុសលអសូរប្រសាមពទានេះគឺព្រះអង្គលោកតែណែនាំតែងប្រោះពុទ្ធបរិស័ទនឹងឲ្យខិតខំបំពេញបុណ្យបំពេញកុសលហើយឲ្យញាំងកុសលឲ្យដល់ព្រមទាំងនឹងគឺមានកុសលកម្មបត10មានកម្មាវចរៈកុសល8រូបាវចរៈកុសល5អរូបាវចរៈកុសល4លោកុត្តរៈ4នឹងរហូតដល់ព្រះអរហន្តឈ្មោះថាញាំងកុសលហើយដល់ព្រមតើញាំងកុសលដល់ព្រមមិនចឹងហើយញោមតើហើយត្រង់ដែលថាជំរះចិត្តជំរះចិត្តនេះគឺជំរះឲ្យស្អាតអំពីគ្រឿងសៅមកមានលោភៈទោសៈមោហៈនឹងឲ្យប្រាសចាទៅនឹងនិវរណធម៌5តើហើយប្រាសចានៅនិវរណធម៌5ហើយនិវរណធម៌ទាំង5នេះមានចាមានកម្មមានកម្មមឆន្ទៈស្រឡាញ់ចូលចិត្តក្នុងអារម្មណ៍មានរូបជាដើមចិត្តទីពេញចិត្តមិនដឹងហើយញោមហើយរងឯងគឺយើងជាប់ចឹងស្រឡាញ់ណាស់ចំពោះរូបរងឯនេះយើងរវល់ចំពោះរូបនេះគឺសម្បើមណាស់យកលុយទៅទិញក្រែមទិញម្សៅដើម្បីស្អាតស្អាងទៅទិញគ្រឿងអលង្ការដើម្បីលម្អកាយលម្អរូបមិនចឹងហើយយតើទី2ព្យាបាទៈចងចិត្តកុំគួនអ្នកដតីតើហើយទី3នៅថៃរមត្ថៈដំណើរដែលចិត្តព្រមណាចិត្តរុញថយនឹងដំណើរងុយងោបើទី4អត្ថចៈកុកចៈនេះដំណើរដែលចិត្តរីមាយប
สัตว์ได้ตีพระวิชัยช้ากาสงสัยมันได้สัตว์ให้นี่ว่าละนะท้อคือจะท้อจะเครื่องเรียงจัดมันอ้อยทั่วนั้นสิกได้ละอ้อมันอ้อยยังนั้นทั่วนั้นสิกได้ละอ้อหายท้านี่ว่าละนะท้อให้นี่ว่าละนะท้อแต่งปามนามวยนี่กาบกรอบสังกัดจัดบานไอ้แล้วแม่งทั่วไอ้ตักจัดบ่ายืนนั่งละอ้อก็ปลากาเหมือนกาปลากาเหมือนชันเตะโดยจิตตะทราปีมตอนเมียนนี่ว่าระดับทูจัดตะจัดนี่ทราทเวบันทเวกุศลหรือซาสรสรุลตายบ่เมียนนี่ว่าระดับทูมาโจกน้องจัดหายยังบ่บานที่จะยอมแต่เมียนนี่ว่าระนาท้อมสัวประไตรใบดำร้อยดับเพียนิมบานติงประกินโลพองมันจะไงยมให้นั่งอุปะกันแล้วดับผมมวยนะเตี้ยมามันสุดแดงไอ้แวงชายเตี้ยยมมามันสุดแดงเตี้ยรู้เนี่ยตัวผมร้องพระพุทธศาสนานี่มีประโยชน์จริงต่อผลประโยชน์ปีพระพุทธศาสนามีใบตถาทอมิกะกัตถะนั่งประโยชน์ขนองโลกนั่งสัมปรายกัตถะประโยชน์ขนองโลกขมุกปรมัตถ์นั่งคือประโยชน์ต่ออุดมคือประนับเปลี่ยนให้ประโยชน์ปัจจุบันอุทานสามปฏิยสิกไรปิงเล่นได้ขนาดไหนกาคอมปรังโรคตรอบสมบัติอ่อยบ้านเมื่อตามโทษเวียจามปีจุนวนปรามปากาให้ตีปีอารักขะสามปฏิยคือกาเจระซาตรอบสมบัติไอ้บ้านหล่อกงวงมันไอ้วิเนียมันยัดตรอบสมบัติใจวิ้ยน้องเพลาะข้อเมียนกาใจวิ้ยจุ่มปูอาบายอ่ะมุกแล้วใบใส่ซาแล้วใบซีซองอะไรอย่างเงี้ยตีใบก็เลยยันน่ะมาตาโน้คือวิ้ยจ้าบาปมันก้มเสกกบนึกบุกลเปียนบุกลมัดนะหักกรอกตีบุญสมัยจีเวตาคือจิ้งจำจิ้งวัดเนาะไอ้มีนไอ้สมาสมาก็จิ้งจำจิ้งวัดสมกู้ตัวดอกกำลังทนเทียนบอกครูนก็มันใจเวียกเจี๊ยบบัดอัดใบไปให้นี่คือประโยชน์หนึ่งน้องปัจจุบันอะไรยศยมปบริษัทจุ่มปูศาสนานี่ธรรมะสมใจ